តោះគេសួស្តីអឺមេមេទាំងអស់គ្នាថ្ងៃនេះអឺមានភ្ញៀវមួយគាត់យកអូប្ល័រសេរីចាស់ចាស់មែនតើអានេះបើសិនជាអាយុកាលវិញវាចូលចង់30 40 50ឆ្នាំហើយបងយើងទៀតណាបងអ្នកមើលទៀតណាអាយុច្រើនណាគាត់ថាខ្ញុំកើតមកខ្ញុំចេះរាំធំបាសគឺវាវាយលុកនៅស្រុកខ្មែរអញ្ចឹងដោយសារតែអូប្ល័រនេះតែជំនាន់មុនគឺវាជំនាន់មុនគឺអស់ទាស់តែបើមកជំនាន់មុននេះវិញគេហៅថាជារៀបគេហៅថាជារៀបចូលពីហៅថា ចូលវិវត្តឬក៏ចូលនិវត្តន៍ឬក៏ហៅថាជារាចាស់ហើយអញ្ចឹងគាត់អត់ចង់ឲ្យចាស់គាត់វាយឡើងឆ្នាំថ្មីបាទគាត់យកមកឲ្យខ្ញុំឡើងឆ្នាំថ្មីតែម្ដងបាទហើយជាមួយការឡើងឆ្នាំគឺតម្លៃធំសមរម្យទេបាទទីតាំងរបស់ខ្ញុំគឺនៅភ្នំពេញ Telegram 099 7 500ឥឡូវយើងមកមើលគ្រឿងដែលគាត់លេងគាត់ឲ្យខ្ញុំរៀបនេះអានេះគឺដែលយើងឡើងឆ្នាំហើយអានេះក៏ពិតច្រមុះចេះយើងធ្វើវាអត់បានទេតោះតែយើងដូរច្រមុះចេញព្រោះពួកវាគេដាក់លួសការពារហើយគេដាក់សំណាញ់លួសការពារ OK នេះពេលដែលយើងឡើងឆ្នាំហើយហើយយើងរៀបជាមួយនឹង ZK 3002ពីរដើមជាមួយនឹងដុំភ្លើងមួយហើយ TB 21ហើយជាមួយនឹង pre ZK ដែរហើយជាមួយនឹង T ampli OK អញ្ចឹងអ្នកទាំងអស់គ្នាចង់បានរៀបបែបនេះគឺអាច chat មកជាមួយនឹងទីតាំងនៅភ្នំពេញ Telegram 099 5 7 500 OK អរគុណច្រើន។